ទស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនអាកាសចរ EasyJet របស់ចក្រភពអង់គ្លេសបានប្រមានអំពីការខាតបង់ប្រាក់ជាង 1,000,000 ដុល្លារនៅឆ្នាំហិរញ្ញវត្ថុចុងក្រោយរបស់ខ្លួនហើយបាននិយាយថាខ្លួននឹងបន្តពិនិត្យហិរញ្ញវត្ថុបន្ថែមទៀតខណៈដែលការហោះហើរត្រូវបានកាត់បន្ថយដោយសារតែជំងឺរាតត្បាតសកល ក្រុមហ៊ុនអាកាសចរ EasyJet របស់ចក្រភពអង់គ្លេសបានប្រមានថាខ្លួននឹងរៀបការអំពីការខាតប្រាក់ចំនួន 860,000 ផោនស្មើនឹង 100 ក្បៀស 0,900,000 ដុល្លារអាមេរិកនៅក្នុងឆ្នាំហិរញ្ញវត្ថុចុងក្រោយរបស់ខ្លួនហើយបាននិយាយថាខ្លួននឹងបន្តពិនិត្យហិរញ្ញវត្ថុរបស់ខ្លួនឡើងវិញខណៈដែលការធ្វើដំណើរនៅតែត្រូវបានកាត់បន្ថយដោយការរាតត្បាតពីជំងឺឆ្លងជាសកលនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA ដែលចុះផ្សាយនៅយប់ ថ្ងៃទី8ខែតុលាឆ្នាំ2020ក្រុមហ៊ុនអាកាសចរបានផ្តល់សញ្ញាដល់រដ្ឋាភិបាលថាខ្លួនអាចនឹងត្រូវការការគាំទ្រហិរញ្ញវត្ថុបន្ថែមទៀតសម្រាប់រយៈពេល12ខែគិតរហូតដល់ចុងខែកញ្ញាក្រុមហ៊ុន EasyJet បានឲ្យដឹងថាខ្លួនរំពឹងថានឹងរបាយការណ៍ពីទ្រលេខប្រាក់ខាតបង់មុនពេលបង់ពន្ធនៅចន្លោះពី815,000 ដល់845,000